អ្នកនរគ្នាថ្ងៃហ្នឹងដែរគឺខ្ញុំដកយក Commander Lancelot យកមកលេងអ្នកគ្នាព្រោះអីយើងខានលេង Commander Lancelot ហ្នឹងរៀងយូរថ្ងៃដែរណាយើងជក់តែលេងជាមួយ Commander Alice ពេលទៅពេលអញ្ចឹងយើងខានលេង Commander Lancelot ហ្នឹងរៀងយូរដែរអ្នកគ្នាហើយថ្ងៃហ្នឹងយើងរៀង surprise តិចអ្នកគ្នាយើងយើងម្សិលមិញយើងលេងអឺយើងលេងអា game មុនមុនទៅប៉ះ enemy ម៉ែលេងលេងអា strategy ស្អីគេចាប់ខ្មោចនោះហើយរើសបានអា strategy ចាប់ខ្មោចមួយដាក់ ban ទៀតអូយម៉ែឲ្យខូខើអ្នកគ្នាគ្រាន់តែងាប់គ្រាន់តែងាប់មួយម៉ែលេងចេញត្រូវឆ្លាមមកឡើងពេញតាបអ្នកគ្នាដល់ពេលអញ្ចឹងខ្ញុំខ្ញុំវាគុំលេងអា strategy នឹងដែរអ្នកគ្នាយើងគុំចង់លេងអា strategy នឹងដែរចង់ដូចគេដែរចង់អាឃើញពេលអឺគ្នាយើងងាប់មួយអញ្ចឹងទៅទៅចេញសមោលអា ban នោះជប់ត្រីឆ្លាមមកនិយាយពីអែមមិនទេអ្នកគ្នាឲ្យវិច័យដល់ណាថ្ងៃហ្នឹងយើងលេងចុះលេងឡើងវារើសប៉ះអា strategy ហ្នឹងមែនអាដល់ពេលចឹងហើយគុំហើយអឺ hero 5 gold ណាក៏មិនទិញទេអ្នកគ្នាគុំចាំមើលតែទិញអា hero ban ហ្នឹងអ្នកគ្នាដល់ពេលវិច័យដល់ refresh ចុះ refresh ឡើងបានអា ban ហ្នឹងមកទៀតអូយនិយាយថាដូចចិត្តហ្មងអ្នកគ្នាមើលអូគ្រាន់តែគ្នាងាប់ពួតគ្នាងាប់មួយចេញអាសមោល ban ហ្នឹងមកនិយាយនិយាយវាថាត្រីឆ្លាមអីហោះឲ្យពេញអាតាបមើលអូនិយាយថាត្រីឆ្លាមត្រីឆ្លាមដល់ហើយអ្នកគ្នាអេនមី stun stun ឡើងនិយាយ stun ឡើងឡើងឈឺក្បាលវើមុខហ្មងគាត់តែជាប់ stun តកហ្នឹងដល់ពេលអញ្ចឹងវារៀងខូខើដែរណាអា Frenzy ហ្នឹងណាបើមិនខូខើមិនអ្នកគ្នានិយាយពីត្រីឆ្លាមមកត្រីឆ្លាមត្រីឆ្លាមពេកឯអ្នកគ្នាអើយវារៀងអែមស្រែមដែរណាហើយកន្លែងនេះយើងទិញបានអា Ben 10ហ្នឹងមកមួយទៀតអ្នកគ្នាហើយយើងទៅខ្វល់អីទៀតយើងអឺទៅសន្សំយក gold ស្អីព្រោះយើងលេងជាមួយនឹង Commander Lancelot ហ្នឹងទៅក្បាច់សន្សំចៃស្អី gold អីយកការប្រាក់អីអត់បាច់ខ្វល់ទេអ្នកគ្នាហើយកន្លែងនេះឃើញអា Ben 10នេះមួយទៀតទេតែយើងຕົកសិនចាំចប់មួយរោនហ្នឹងចាំយើងទិញចាំវាតម្លាក់លុយឲ្យចាំយើងទិញអា Ben 10ហ្នឹងមកព្រោះបើបើបានអា Ben 10ហ្នឹង3ផ្កាយយើងអូមិនដឹងជាតិទៅមិនទេអ្នកគ្នាអើយមើលគ្រាន់តែប៉ុណ្្នឹងនិយាយថាត្រីឆ្លាមអីពេញនៅក្រៅអុកនឹងបណ្ដោយទិញអា Ben នឹងបានមួយទៀតអូតែប៉ុណ្ណេះតែប៉ុណ្ណេះដេកលក់ស្រួលអ្នកគ្នាតែប៉ុណ្្នឹងអែមហើយហើយអាមកដល់កន្លែងរើសសែនបុកនេះវិញអ្នកគ្នាអត់បានអា Ben 10បានអា Ben 10មកអែមទៅទៅបានអា Frenzy ចាប់ខ្មោចនឹងមួយទៀតអីនិយាយពីអែមមកអោបានអា Frenzy ចាប់ខ្មោចហ្នឹងក៏យកអ្នកនេះយកមកដាក់ hero ណាដែលវាមិនពាក់ព័ន្ធណាដូចជាលូយីអីចឹងណាមកកន្លែងនោះទិញបានអា Ben 10មួយទៀតបាន2 star ទៀតអូនិយាយពីថាអែមឲ្យក៏ដាក់ Frenzy ចាប់ខ្មោចនឹងចូល Terizla អ្នកគ្នាព្រោះអា Terizla នឹងវាថែងដែរចឹងណាហើយយើងដាក់ចូលចឹងមកអូមើលនេះចាំមើលចាំមើលចាំមើលងាប់មួយចាំមើលងាប់ស្អីស្អីមួយត្រូវឆ្លាមអូត្រូវឆ្លាមអូនិយាយពីអូជាតិជាតិជាតិអូសំបីតែ Alpha នេះក៏គេធ្វើអីយើងមិនចេញណាគ្នាអូគ្រាន់តែងាប់ត្រីឆ្លាមលោតចេញពេញណាពេញណីអ្នកគ្នាមើលអូយដល់កកន្លែងនេះក៏សំលេះអាប៉ែ Commander អាលូកាតនឹងចោលមួយអីចឹងទៅហើយដល់វគ្គនេះទិញបានអាត្រីឆ្លាមនឹងមកទៀតអា Ben 10នឹងមួយទៀតអូនិយាយពីអែមណាអ្នកគ្នាអូជាតិមកមកវគ្គនេះជាតិណាអ្នកគ្នាយើងចេះ refresh ទៅយើងចេះតែ refresh ទៅអ្នកគ្នាព្រោះអី Commander Lancelot យើងវាមិនចាំបាច់សន្សំ gold ដូចគេណាអត់ចាំបាច់ស៊ីការប្រាក់ដូចគេអញ្ចឹងណាអញ្ចឹងយើងចេះ refresh អស់តោះវាអញ្ចឹងវាតំណងដែរណាលេងជាមួយអា Commander Lancelot ហ្នឹងណាដល់ពេលអញ្ចឹងទៅវារៀងអែមដែរអ្នកគ្នាព្រោះអីយើងលេងជាមួយនឹង Commander Lancelot ហ្នឹងអាយើងមិនចាំបាច់ស្អីណាសន្សំលុយយកការប្រាក់អីណាណីញ៉ៃញ៉ៃអ្នកគ្នាឲ្យដូចរោននេះអ្នកគ្នាមើលនេះយើងទិញអា Ben ហ្នឹងបាននេះហើយនៅខ្វះតែអា Ben ហ្នឹងមួយទៀតគឺ3 star ពេញបបអ្នកគ្នាចាំមើលតាមមួយរោនទៀតណាអាពេល Commander Ling ហ្នឹងនៅសល់ឈាមច្រើនដែរអ្នកគ្នានៅសល់ឈាមឡើង35អញ្ចឹងយើងអាចមានសង្ឃឹមយើងមានសង្ឃឹមទិញ Ben បាន3 hero អា3 3 star អ្នកគ្នាដល់ពេលចឹងមកអូគ្រាន់តែនឹកឃើញក៏ជាតិទេអ្នកគ្នាគឺថាត្រីឆ្លាមវិញពេញតាហ្មងអ្នកគ្នាចាំតែមើលហើយកន្លែងនេះអើយដល់កមកវាយឡតហើយអាអាអាកន្លែងវាយឡតហ្នឹងយើងយើងកាត់ចោលអ្នកគ្នាគ្មានអីអស់ចាទេយើងកាត់លឿនលឿនអាងដល់កន្លែងដែលយើងទិញអា Ben 10ហ្នឹងអីចឹងណាយើងកាត់ចោលទៅហើយដល់ពេលកន្លែងនេះ refresh ចុះ refresh ឡើងណា Ben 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 អូយជាតិជាតិជាតិអូយជាតិហ่ะ មិន3 style អញ្ចឹងណាជាតិអូជាតិជាតិចុយមកជាតិអាហើយកន្លែងនេះយើងសល់លុយមិនដឹងធ្វើស្អីចេះ refresh មើលលេងលេងអ្នកនេះគីឡូបាទ hero ណា2 goal 3 3 2 star 3 star អីចឹងទាំងណាយើងចេះ refresh ទៅព្រោះចាំទៅមើល band យើងចេញពីឆ្មាមកវិញទៅមើលអូយអូយអូយម៉ាយអូយ My អូយ favorite vintage. ត្រីឆ្លាមអូយគួរឲ្យខ្លាចធ្វើឲ្យគ្រប់គ្នាខ្លាចរអាជាមួយនឹងត្រីឆ្លាមមកបេនថេនជាមួយនឹងអាស្រែនជីចាប់ខ្មោច Who អូយ needs ជាតិអា ballrooms when the world ជាតិ is your ត្រូវអ្វីប្រៀបធំ stage? មិនបានទេលោកអើយ។